សូមស្វាគមន៍មកកាន់កម្មវិធីរបស់សង Cambodia សប្តាហ៍នេះជួបជាមួយនឹងអ៊ំសុបាន់គិរីដូណាកាកដានិងនីក្ដីមកមកធីមផ្កាឌីបកបដៅហ្មងណាដីមកគេហៅមកជ្រៀងមិនមកលេងកំ pl ែងណាមកកំ pl ែងឥឡូវគេអត់មានលេងអីកាយវិការគេនិយាយបានសាយផងមកនិយាយបានសាយថ្មីថ្មីមិនដល់បីគេចុះរឿងចាស់ចាស់បានសាយពួកឈ្មោះសិននេះក្តីផងយើងមកកាយវិការប៉ុណ្្នឹងអត់ត្រូវទេណាបាទបងបាទអញ្ចឹងណាមកអត់មានមកសំដីមកសบายអត់មានអីមានមកបាល់ទាត់អីណាអត់ទេអត់ទេមកកម្មវិធីកម្មវិធីផ្សេងស៊ីតាមទៀតបាទស៊ីតាមទៀតគេយើងផ្សេងចង់បើចង់ថាយើងចង់ពីការងារយើងទៅកម្មវិធីផ្សេងមួយទៀតទាំងអីចឹងណាហ្នឹងហើយដូចបងឯងការនេះចឹងណាបាទញោមហ៎ហ្នឹងបាទអីមកធម្មតាធម្មតាអាហ្នឹងវាបកការពាក style ឬក៏ style តើ style គាត់ស្គាល់កន្លែងបាទហេមិនបោះស្លោកទេបឹងសាឡាងហ្នឹងហើយនេះសាឡាងនៅឯចុះពីតកៅអាផ្លឹងទៅទៅវិញអីបន្តាបងគេញ៉ៅមកនេះក្តីមកនឹងប្រឡំអាម៉ាស់ឬក៏មកទាត្រូវទាឲ្យត្រូវស្លៀកពាក់ហ្នឹងអាកូនអ្នកលក់មាសហ្មងមិនស្បែកជើងក៏មាសសក់ក៏មាសហើយអាក៏មាសពាក់ទាំងអស់ទាំងមាសទាំងអស់តែពាក់ទៅចាំងពេកមិញដោះចេញយកអឺក្តីមកចុះអឺមានកលួយបងតានេះបងខ្ញុំបាត់តង់សាឡាងនេះត្រូវឲ្យជូនជាអនុសាវរីយ៍បាទដាក់ផាច់បាទអត់ខ្ញុំដើរមកមិញមើលក្រោយឆាកអីស្ដាប់សិនមើលអត់ទេដាក់ឡៃនេះបាទណាមានដាក់ហ្នឹងណាអើសោះហឺតាអាយនឹងប្រដោះបលោះពីអ៊ីណូជួលមួយថ្ងៃមួយថ្ងៃហ្មងអ៊ីណូឲ្យយេតអងមួយថ្ងៃថ្ងៃ7រៀលបងអ៊ីណូចង់បានគេមានផ្លៃគេផ្លៃគេមែនផ្លៃបានផ្លៃនេះក៏ផ្លៃចោលទៀតប៉ិនលើបងប្អូននេះខមមិនណាក្ដីបើនិយាយពីស្បែកជើងស៊ីនបាទគាត់ណាតោះសិនក្រេតអើការរីកកបដៅគឺ grade A grade A ប៉ុន្តែការលេងគឺនៅក្នុងក្រុមថាសេរ៉ូហ្មងយល់មិនដឹងទេលើអត់មានសេរ៉ូដូចពាក់មីទេអត់ទេអត់ទេអូទាំងអានេះកម្រិតមួយមេធីមនឹងយើងមួយណាល្អជាងឬកម្រិតប៉ុនមិនដឹងឲ្យកាក់ដាយាយខ្ញុំសុំគឺខ្លួនខ្លងហីថាសេរីមិនដឹងថាសេរីអឺនេះក្តីក្មេងធូលក្នុងទីលានអត់ទេខ្លួនទីលានប៉ុន្តែអាសនាមមួយទៀតដែលគេចំណាំហៅណាអត់ចេះអត់ចេះចឹងកាកណាករីបាច់ចឹងអង្គុយបានហើយព្រៀងខ្ញុំទៅចឹងបាទអញ្ចឹងខែឡើយយើងឥឡូវខ្ញុំໄຂហើយឥឡូវនេះគេប្រើយូរហើយមិនប្រើទៀតទេអស់ហើយវាលេងបានសើចឥឡូវហ្នឹងបើអាណាដែលថ្មីគេបានសើចតែឥឡូវខ្ញុំໄຂໄຂបាទអត់ໄຂនឹងថ្មីបន្តិចហើយបានយកបានណាព្រោះមានគេស៊ីខាជាងបងជាមួយគ្នា BNN Plus បណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង